សុវត្ថិភាពអញ្ចឹង ពាក់នាំតែខូចសក់ទៅអីអត់មានបលីផងហ្នឹងអា ខ្ញុំមកជួយសង្គ្រោះហើយ អា បើគ្មានមួកសុវត្ថិភាពទេក្បាលរបស់អ្នកបែកដូចអាឡឹកនេះបាត់ទៅហើយ អេបេះទៅហើយ ចំនិយាយអញ្ចឹងអ្នកជានរណាគេ ខ្ញុំគឺវត្ទីជាអ្នកជួយសង្គ្រោះនិងណែនាំអ្នកអំពីច្បាប់ចរាចរណ៍អ្នកដឹងទេបើមិនពាក់មួកសុវត្ថិភាពទេឱកាសនៃការរងរបួសដែលអាចបណ្ដាលឲ្យស្លាប់ក្នុងគ្រោះថ្នាក់ចរាចរណ៍របស់អ្នកគឺខ្ពស់ជាង40%ទៅទៀត ពិតមែនហ៎ មួកសុវត្ថិភាពពិតជាសំខាន់ណាស់ព្រោះវាអាចការពារអ្នកពីរបួសធ្ងន់ធ្ងរដល់លលាដ៍ក្បាលប្រហែល70%និងកាត់បន្ថយឱកាសនៃការស្លាប់រហូតដល់40%ឯណោះបើអ្នកពាក់វាឲ្យបានត្រឹមត្រូវ ហើយគ្រាន់តែពាក់មួកសុវត្ថិភាពសោះមានខុសមានត្រូវដែរ ពិតជាមានការពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវគឺត្រូវអនុវត្តតាម5ជំហានគឺ1ដៃកាន់ខ្សែទ្រចង្ការទាញចេញមកក្រៅនិងបង្វិលផ្នែកខាងមុខមកខ្លួន2លើកមួកសុវត្ថិភាពដោយពាក់ពីលើចំកណ្ដាលនៃក្បាល3ត្រួតពិនិត្យថាល្មមនិងមិនជាត្រចៀកហើយតុកផ្នែកខាងលើពីធ្នាប់លើចិញ្ចើម4ដាក់ខ្សែក្រវ៉ាត់ក្រោមចង្កាដោយកឹបកន្លឺក្រោមចង្កាឲ្យបានតឹងល្មមនិងជាប់ល្អ5ត្រួតពិនិត្យឡើងវិញពីការពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវមុនពេលចេញដំណើរមួកសុវត្ថិភាពមួយជួយជីវិតបានម្នាក់ អូខ្ញុំយល់ហើយខ្ញុំនឹងពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវ ត្រូវហើយខូចសោះប្រសើរជាងបែកក្បាលណា